ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាយានយន្តល្មើសច្បាប់ចំនួន616គ្រឿងបាទហើយនឹងពិន័យបាន469គ្រឿងនៅថ្ងៃទី3ខែមិនិនាបាទនេះគឺជាលទ្ធផលល្អរបស់នគរបាលយើងបាទអញ្ចឹងតាមនគរបាលធ្វើល្អខ្ញុំថាល្អអញ្ចឹងតាមរបាយការណ៍ផ្លូវការរបស់អគ្គស្នងការនគរបាលនឹងត្រាប់ធ្នាប់បាទដឹងថានៅទូទាំងប្រទេសបាទសម្រាប់ថ្ងៃទី3ខែមិនិនាឆ្នាំ2019កម្លាំងនគរបាលបានត្រួតពិនិត្យយានយន្តចំនួន2216គ្រឿងរកឃើញរថយន្តល្មើសច្បាប់ចំនួន616គ្រឿងបាទម៉ូតូ 86% អប់រំបាន147គ្រឿងនិងពិន័យបាន469គ្រឿងបាទអញ្ចឹងក្នុង469គ្រឿងនេះពិន័យបានលុយច្រើនណាស់បាទបាទនេះគឺជាលទ្ធផលល្អរបស់នគរបាលដែលយើងបានដាក់អញ្ចឹងទូទាត់ CNM ផ្សាយអញ្ចឹងដាក់ល្អថាល្អអកថាអកហើយព្រោះធ្វើជាកញ្ចក់ធ្វើជាកញ្ចក់តែចាំងឃើញមិនទៅផ្លាតទៅវិញអញ្ចឹងហើយតាមរបាយការណ៍បានបន្តទៀតថាការត្រួតពិនិត្យមួកនឹងកញ្ចក់នៅថ្ងៃទី3ខែមីនានោះបាទរួមមានចំនួន1334គ្រឿងអប់រំបាន242គ្រឿងនិងពិន័យ12គ្រឿងបាទរបាយការណ៍បានបញ្ជាក់ទៀតថាចាប់ពីថ្ងៃ1ដល់ថ្ងៃទី3ខែមីនាឆ្នាំ2019នគរបាលបានត្រួតពិនិត្យយានយន្តបាទចំនួន8092គ្រឿងបាទនៅក្នុងចាប់ពីថ្ងៃ1ដល់ថ្ងៃ3ខែក្នុងមួយខែបានច្រើនបាទបានច្រើនមែនទែនរកឃើញយានយន្តនោះគឺថា1632គ្រឿងបាទនេះប្រហែលជាក្នុងមួយខែបាទជិតមួយខែម៉ូតូ 80% ក្នុងនោះអប់រំបាន474គ្រឿងនិងពិន័យបាន1149គ្រឿងនិងដែលនគរបាលចរាចរណ៍មានចំណាត់ការក្នុងផ្លូវច្បាប់ឲ្យរកឃើញរថយន្តដែលល្មើសខ្លះអប់រំខ្លះពិន័យបាទនេះគឺជាលទ្ធផលដែលល្អបំផុតដែលស្ដែងចេញឲ្យឃើញអញ្ចឹងបាទនេះគឺករណីដែលយើងថាឬអប់រំឬត្រួតពិនិត្យរថយន្តដែលគាត់ធ្វើដំណើរលើផ្លូវមិនប្រក្រតី